ថ្ងៃនេះបានជើញឆ្លៀតមកបំពេញបុណ្យណាអឺចេះធ្វើបុណ្យពីក្មេងអញ្ចឹងទៅវាចំណេញពេលហើយបុណ្យហ្នឹងបានជួយយើងជាបន្តបន្ទាប់ណាបើយើងចាំដល់ចាស់ចាំយើងធ្វើបុណ្យអឺបុណ្យចាស់របស់យើងនេះវាក្រៀមវាខ្សោះអស់អាហ្នឹងឧបមាដូចថាយើងចាយលុយក្នុងកងអាដែលយើងសំហ្នឹងវាចាយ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 វាវាអស់បុណ្យអស់អស់លុយនៅក្នុងកងហ្នឹងហើយអញ្ចឹងបើយើងអាសាបានបន្ថែមទៅអឺជីវិតហ្នឹងវារៀងស្រស់វាមានផលផ្លែផ្កាល្អអញ្ចឹងណាហ្នឹងអញ្ចឹងបាននៅក្នុងធម៌លោកមិនឲ្យយើងចាំទេដូចថាពេលណាយើងអាចឆ្លៀតធ្វើបុណ្យបានធ្វើឲ្យហើយព្រោះយើងអត់ដឹងថាយើងត្រូវអាលុតថ្ងៃណាដូចជាគៀងអញ្ចឹងយើងអាចមើលទៅដឹងថាប្រេងនៅសល់ប៉ុណ្ណេះប៉ុណ្ណេះមែនទេប៉ុន្តែជីវិតយើងយើងមានដឹងថាយើងរស់នៅបានប៉ុន្មានថ្ងៃទៀតណាអេប៉ុន្មានខែក្រោយនេះ30 40 30 40ដេកទៅទៅបដ ாய் ហើយរហូតដល់ថ្នាក់អាហ្នឹងអ្នកភូមិអ្នកស្រុកហ្នឹងគេលេងគេសើចផងថាទេអ្នកជពាក់លុយអត់ព្រមស្លាប់ហើយមកស្លាប់តែអ្នកអត់ជពាក់លុយគេអាហ្នឹងពាក្យពាក្យអ្នកភូមិអ្នកស្រុកឯណាសម្រាប់សូមភ័យទោសដូចថាគាត់អត់មានជំងឺឈឺស្កាត់អីសោះហ្នឹងណាហើយទៅក្មេងៗហ្នឹងស្រាប់ទៅទៅបាត់ទៅអញ្ចឹងដែលលើកមកហ្នឹងគាត់តែចង់បញ្ជាក់ថាអឺបើយើងអស់សាំងឡានយើងមិនចាក់សាំងថែមមិនចឹងយល់ណាយ៉ាងណាជីវិតរបស់យើងនេះបើយើងខ្សោយបុណ្យយើងត្រូវរៀនធ្វើបុណ្យថែមចឹងបានបើជីវិតនោះវាអាប់អួរវាយ៉ាប់យឺនណាពេលហ្នឹងពេលត្រូវធ្វើបុណ្យបានល្អពីព្រោះពេលហ្នឹងបើគិតពីដើមឈើវិញវាស្ងួតណាវាចង់មិនយោចង់មិនចង់ងាប់ហើយបើយើងអត់បានធ្វើបុណ្យទេដើមឈើហ្នឹងអាចនឹងស្លាប់យ៉ាងណានៅពេលដែលយើងយ៉ាប់មែនតែនហ្នឹងត្រូវរកមានពេលវេលាធ្វើបុណ្យណាដែលធ្វើអត់អស់លុយឧទាហរណ៍ថ្វាយគុំព្រះមានអស់លុយណាបោះវត្តបោះវាមានអស់លុយណាទៅគោរពដឹងគុណថ្វាយអង្គមឪពុកម្ដាយបំរើនឹកនាគាត់ឬក៏ថាដាក់បាតលោកចោះតិចតួចទៅវាដូចថាវាមិនក្រដល់ថ្នាក់ថាបាយមួយវែកដាក់មិនបានណាមែនទេហ្នឹងហើយអឺពេលពេលប៉ុនហ្នឹងយើងពេលយើងធ្វើប៉ុនរឿយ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 ទៅដូចយើងប្រោះព្រំឲ្យដើមឈើនឹងរស់ឡើងវិញអញ្ចឹងហើយបើគិតខុសហ่ะអើយអញក្រអញគ្មានលុយណាទៅធ្វើប៉ុនណគេទៅប្រៀបធៀបអីគេមានគេធ្វើអីក៏សមដែរណាធ្លាប់ឮតែអញ្ចឹងណាអាហ្នឹងគិតចឹងអាចថាគិតខុសពីព្រោះអឺយើងអត់មានទ្រព្យយើងធ្វើប៉ុនជាមួយនឹងរឿងអ្វីណាដែលថាអាចធ្វើទៅបានទៅមិនសូវអស់លុយធ្វើទៅគេមានទ្រព្យគេធ្វើប៉ុនតាមគេមានទ្រព្យទៅហើយយើងសบายចិត្តនឹងគេអូគេមានលុយកាក់គេធ្វើប៉ុនសบายចិត្តណាអញ្ចឹងយើងសบายចិត្តមួយគេក៏យើងបានប៉ុនហើយយើងធ្វើប៉ុនខ្លួនយើងក៏យើងបានប៉ុនយើងដែរហើយកាលណាតែចិត្តយើងជ្រះថ្លាសบายវាអត់សូវមួម៉ៅសៅហ្មងប៉ុនវាហូរចូលហ្មងពីព្រោះប៉ុនចាស់របស់យើងចាំមើលយើងដែរទេយើងប្រឹងប្រែងអត់ចរិតរឹកពាយើងសំរុំត្រឹមត្រូវអត់ថ្លៃធ្នូអត់បើថាសំរុំត្រឹមត្រូវថ្លៃធ្នូគួរឲ្យជ្រះថ្លាប៉ុនហូរចូលមកធ្វើឲ្យមនុស្សទេវតាស្រឡាញ់ប៉ុនហ្នឹងប៉ុនហ្នឹងធ្វើឲ្យគេស្រឡាញ់អញ្ចឹងហ្មងស្រឡាញ់ចូលចិត្តហ្នឹងយើងទៅបខំគេមិនបានមែនទេញោមតាហ្នឹងវាអាស្រ័យប៉ុនចាស់របស់យើងផងអាស្រ័យការរៀបចំជីវិតថ្មីពេលបច្ចុប្បន្ននឹងផង អាហ្នឹងបានបនចាស់ហ្នឹងងាយឲ្យផលបើកូនក្មួយទាំងអស់ចងេជើងងាងមិនដឹងក្បាលមិនដឹងកន្ទុយមិនចេះកោតក្រែងអាណាក៏អើតកតោមសំដីសំដៅអត់ល្អបនត្រូវឲ្យផលទៅជាអត់ឲ្យផលវិញបនចាស់យើងណាឧបមាដូចថាថ្ងៃហ្នឹងអ៊ំមកពីស្រុកណាមកឆ្ងាយគាត់មានលុយថ្ងៃអាណិតក្មួយនឹងដែរចង់ជួយវាប៉ុន្តែវាសំដីវាឆ្លើយអស់សទ្ធាអាលីងឃើញទេដោយសារចរិតយើងអត់ល្អហ្នឹងវាត្រូវខាតបនរបស់យើងអញ្ចឹងយើងចេះរៀបចំជីវិតបច្ចុប្បន្នឲ្យល្អបនចាស់យើងក៏ងាយឲ្យផលដែរណាអនុមោទនា។